បាទជម្រាបសួរពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដែលតែងតែតាមដានទស្សនា Channel ពីរុន168បាទថ្ងៃនេះខ្ញុំមានរិស័យជុំកឡង់ខ្នាតជ្រៅច្រត់បាទមាន3អង្គដាក់ចែកជូនបងប្អូនទស្សនាក៏ដូចជាមានបងប្អូនខ្លះដែលគាត់ឆ្លងចង់បានយកទៅថែរក្សាបាទរិស័យជុំកឡង់ខ្នាតជ្រៅច្រត់អញ្ចឹង2អង្គខ្ញុំមិនទាន់សម្អាតទេសម្អាតទៅបាន1អង្គទេនេះ1អង្គនេះគឺសម្អាតរួចហើយខ្នាតខ្នាតជ្រើច្រត់អីសីបងប្អូនដែលឆ្លងចង់បានអាចយកទៅដាក់ហឹងអាសនៈបានបាទហើយបើសិនជាយកទៅឆ្លាក់ជារូបនេកឬក៏រូបពស់ឬក៏ជាអីសីអីក៏បានដែរតាមចំណងចំណោចិត្តដែលបងប្អូនឆ្លងនេះគឺល្អដែរនេះព្រោះនេះយើងកាន់ចេះមកបាទហ្នឹងហើយយើងកាន់ចេះមកធ្វើឈើច្រត់ជុំល្អល្អណាស់បាទជុំខ្នែបខ្នែបនេះដោយសារការឆ្លាញ់ចូលចិត្តគាស់យកមកដាំតែដាំមកត្រុសដោយសារឫស្សីវារៀងចាស់ពេកតែអញ្ចឹងយើងដាំមកត្រុសបើដាំរុះល្អណាស់ខ្ញុំឆ្លាញ់ចូលចិត្តណាស់បាទហើយនេះតាម៉ាក់ម៉ាក់ដូចនេះអញ្ចឹងនេះតាម៉ាក់ម៉ាក់មិនទាន់បើយើងឆ្លាក់ទៅជានេះក៏ល្អមួយយ៉ាងដែរហើយនេះជុំជុំមួយមួយសិតតែជុំលក្ខណៈជុំតូចតូចល្អណាស់បាទខ្នាតជ្រើច្រត់ឫស្សីមាន3អង្គបងប្អូនដែលឆ្លាញ់ចង់បានអាចតំណាក់ដំណងជាវបានបាទតាមរយៈលេខទូរស័ព្ទ015 877 74បាទជុំកឡង់ល្អល្អណាស់ស្អាតស្អាតណាស់ជុំខ្នែតូចតូចល្អល្អបាទហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលតែងតែគាំទ្របានហ្នឹងហើយអញ្ចឹងសូមជម្រាបលា